សួស្តីអ្នកទាំងអស់គ្នារីករាយថ្ងៃវារីករាយសម្រាប់ទាំងអស់ហើយថ្ងៃដែរក៏ជាថ្ងៃដំណើររបស់ខ្ញុំដែរអញ្ចឹងខ្ញុំមានកដោមួយជូនអ្នកទាំងអស់គ្នាកដោហ្នឹងពួកយើងអាចតាក់បានដែរប៉ុន្តែយើងអាចមើលបានតើកដោហ្នឹងគឺជាគេនេះគឺជាតែកងមួយដែលអ្នកទាំងអស់ដែរពួកយើងអាចធ្វើការដាក់សម្ភារៈប្រើប្រាស់របស់យើងដែលយើងមានប៉ុន្តែយើងមិនអាចសូវបានប្រើវាអ្នកទាំងអស់គ្នាអាចដាក់វាចូលទៅក្នុងវេទិការបស់យើងបានដើម្បីធ្វើការជួយហើយសម្រាប់អ្នកត្រូវការសម្ភារៈប្រើប្រាស់ឬក៏របស់ប្រើប្រាស់ហើយក៏អាចមានលទ្ធភាពទិញឬក៏ afford ជាមួយប្រៃសម្ភារៈរបស់នឹងអ្នកទាំងអស់គ្នាអាចមកចូលមកកាន់ platform របស់ពួកយើងដើម្បីធ្វើការជួលសម្ភារៈទាំងអស់នេះបានអញ្ចឹង platform នេះឈ្មោះអីអញ្ចឹង platform របស់យើងមានឈ្មោះថា About Rental About Rental គឺជាវេទិកាសាធារណៈមួយដែលពួកយើងអាចធ្វើការដាក់ទំនិញដើម្បីធ្វើការជួលក៏ដូចជាការស្វែងរកទំនិញដើម្បីជួលវាដើម្បីយកទៅកាត់យកទៅប្រើប្រាស់ដែរហើយថ្ងៃនេះថ្ងៃ14កុម្ភៈហើយត្រូវជាថ្ងៃបុណ្យសេចក្តីស្រឡាញ់ហើយវាក៏ជាថ្ងៃដំណាំរបស់ខ្ញុំដែរអញ្ចឹងខ្ញុំចង់បង្កើត platform នៅក្នុងថ្ងៃហ្នឹងហើយ platform មួយហ្នឹងអត់តមានអ្វីទេបច្ចុប្បន្នវាដូចជាទីរូបមួយដែលទឹកទៅនឹងការអញ្ចឹងអត់មានអីសោះអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាជួយចូលទៅតាមដានplatform មួយនេះការងាររបស់យើងហើយ grow together មើលការធំធាត់របស់ brand hall ហើយមួយទៀត platform នេះមានមែនគ្រាន់តែជាកន្លែងមួយដែលដាក់ទៅបានជួយឬក៏ជួយរបស់ហើយ brand hall មានអ្វីលើសពីនេះអញ្ចឹង conflict មើលវាតាមនឹងចប់ចូលទៅកាន់Facebook របស់ពួកយើងថៃសើចទូពីអបារ៉ាន់ថនហើយ conflict lag page ឬក៏ជួយធ្វើការ control page នេះផងសូមអរគុណ